សូមស្វាគមន៍មកកាន់ Channel D-Rod Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបចៀនត្រីផ្ទងសមុទ្របង្ហាញលោកអ្នកគ្រឿងផ្សំមានត្រីទងខ្ទឹមសចិញ្ច្រាំស្ករសអំបិលប៊ីចេងរ៉ូឌីនិងម្រេចដំបូងយើងធ្វើត្រីឲ្យស្អាតហើយឆូតសងខាងបន្ទាប់មកយកគ្រឿងរបស់យើងកូរចូលគ្នាមានខ្ទឹមសស្ករសអំបិលប៊ីចេងរ៉ូឌីនិងម្រេចយើងច្របល់ចូលគ្នាឲ្យសព្វបន្ទាប់មកយកគ្រឿងទាំងអស់ប្រឡាក់លើត្រីចាយើងប្រឡាក់ត្រីមួយឲ្យសព្វបានល្អឲ្យត្រីចូលជាតិជាមួយនឹងគ្រឿងរបស់យើងដាក់ខ្ទឹមសចិញ្ច្រាំចូលក្នុងពោះត្រីដើម្បីកាត់បន្ថយនូវភាពឆ្អាបបន្ទាប់ពីប្រឡាក់ត្រីសព្វហើយចាប់ផ្ដើមយកត្រីយើងដាក់ចូលក្នុងប្រអប់ជ័រមួយពេលយើងប្រឡាក់រួចរាល់ហើយយើងទុកត្រីរយៈពេល10នាទីដើម្បីឲ្យគ្រឿងនិងត្រីចូលជាតិគ្នាបានល្អបន្ទាប់មកយើងចាប់ផ្ដើមដាក់ខ្ទះឲ្យក្តៅយើងចាក់ប្រេងឆាចូលពេលប្រេងឆាក្តៅហើយយើងចាប់ផ្ដើមដាក់ត្រីរបស់យើងចៀនយើងធ្វើការចៀនត្រីឲ្យឆ្អិននិងក្រហមល្អបន្ទាប់មកយើងចាប់ផ្ដើមប្រែទៅខាងទៀតឥឡូវត្រីរបស់យើងបានឆ្អិនរួចរាល់ហើយមុខម្ហូបចៀនត្រីផ្ទងសមុទ្របានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ